ខ្ញុំមកគឺថាដៃភ្លើងជើងមន់ហ្មងទាញបណាពុតរងភ្នែកគេយកមកមើលមានណាធ្លាក់ឡើងបែកខ្ចាយចុងក្រោយមានតែយកទាំងពីរបដ ாய் ទៅហើយថ្ងៃនេះគ្មានអីទេណាគ្នាខ្ញុំចេញពីរៀនមកជាមួយពុកម៉ាក់ខ្ញុំហ្នឹងមកទិញអីវ៉ាន់ទិញអីកញ្ចេកកញ្ចប់ទៀតហើយចង់និយាយថាមកទូខ្លួននេះសិតតែបោះកាឈុកទាំងអស់ហ្មងហើយខ្ញុំមកជាមួយពុកម៉ាក់ខ្ញុំនិយាយថាត្រូវដៃត្រូវជើងគ្នាសាហាវហ្មងឲ្យតែរបស់ខ្ជុតខ្ជុតដឹងថាចង់បានហ្មងចឹងបន្ទាប់ពីខ្ញុំគិតលុយហើយគឺថាមកដល់ផ្ទះមានចាំយូរទេធ្វើការ unboxing ឲ្យអ្នកគ្នាមើលហ្មងកាបូបនេះចេញមកឡើងស្អាតហ្មងណាអ្នកគ្នាហើយបើប្រអប់នេះវិញខ្ញុំទុកដាក់របស់របរទូចទូចកុំឲ្យយើងមកសាបាត់សាមវែងពេកហើយឃើញកណាត់នេះខ្ជូតពេកក៏ទិញយកទៅដាក់នៅបន្ទប់ទឹកចឹងណាពេលយើងលាងដៃហើយយើងបានជូតថាកាបូបនេះវិញគឺថាមិនបាច់និយាយទេអ្នកគ្នាស្អាតសាហាវហ្មងណាបាបោនេះវិញខ្ញុំទិញមកទុកពាក់ជាមួយនឹងរ៉ូបរបៀបបែប princess អីចឹងដោយសារតែខ្ញុំសម្បូររ៉ូបអញ្ចឹងមែនតើហើយឲ្យតែឃើញ My Melody គឺទិញមកទៀតណាអ្នកគ្នាខ្ជូតពេកចាឥឡូវហ្នឹងគឺដល់វគ្គប្រាប់ពុតរំភ្នែករបស់យើងថាយើងធ្វើរបស់គេបាក់ហ្នឹងអ្នកគ្នាប៉ុន្តែមានអីនៅប្រើបានតែដោយសារតែយើងកាន់នៅខាងលើតែបាទនេះវិញគឺអាថ្មីអ្នកគ្នាថ្មីគេក៏មិនខុសគ្នាដោយសារតែយើងប្រើបានដូចគ្នាហ្នឹងហើយខ្ញុំក៏ទិញបានតាគៀបខ្លះដែរអ្នកគ្នាដោយសារឃើញតាគៀបនេះវាមានត្បូងភ្លឺភ្លឺស្អាតមែនតើអញ្ចឹងទៅក៏ទិញហ្មងទៅរឿងនេះគឺជាអីវ៉ាន់ទាំងអស់ដែលខ្ញុំបានទិញណាអ្នកគ្នាអញ្ចឹងខ្ញុំទិញតែប៉ុណ្្នឹងឯងអញ្ចឹងបន្ទាប់ពី unboxing ហើយគឺថាខ្ញុំមកធ្វើការងូតទឹកឯងហើយសាប៊ូដែលខ្ញុំប្រើប្រាស់ជាប្រភេទ shower gel មកពី brand Nazika អ្នកគ្នានិយាយថាក្លិនក៏អូបសាហាវហ្មងពេលនៅផ្ទះអញ្ចឹងខ្ញុំប្រើជាមួយនឹងអាពណ៌កតិចមាសនេះអ្នកគ្នាគេមានកតិចមាសនៅក្នុងនឹងទៀតណានិយាយទៅគ្រាន់តែដោះមកគឺថាឡើងក៏អូបឈ្ងុយហ្មងហើយសំខាន់ណាស់អ្នកគ្នាពេលដែលយើងលាងចេញក៏នៅតែជាប់ក្លិនបានល្អដែរចង់បាច់បាញ់ទឹកអប់ក៏ខ្លួនរបស់យើងក៏អូបប្រហើរដែរហើយសាប៊ូនេះជួយឲ្យស្បែករបស់យើងភ្លឺទន់រលោងហើយជាពិសេសគឺមានច្រើនក្លិនមែនទែនឲ្យយើងជ្រើសរើសគ្រាន់តែលាងទឹកចេញមកគឺថាមានអារម្មណ៍ថាស្បែករបស់យើងគឺក៏អូបទន់ខ្លាំងមែនទែនហ្មងចឹងអ្នកនរគ្នាអាចទៅសាកប្រើប្រាស់ជាមួយនឹងសាប៊ូដុសខ្លួនរបស់ brand Nazika បានណាចាចាប់វីដេអូទៅងូតទឹកមែនទែនហើយ។